ចាំផ្លឹកហ្នឹងឈប់លើមិនចេះតកោតទេចេះរៀងមកលាញ់តិចហ៎ណាមានបុកមានបុកហ៎អូបាត់សូវបានបាត់លាក់ដល់ដីបុកឡើងយឹបយឹបបងទៅពិនវាហើលើអត់ធ្លាក់ជើងសំណាញ់ហ៎ហ៎អានឹងកន្លែងគេកៅលីហ4ខាងក្រមពេញពុតមកសឡោទៀតណា